សូមជម្រាបសួរបងប្អូនយើងមើលចិត្តឆ្ងាយនៅតាមដានវីដេអូរបស់ជីវិនជាពិសេសជីហ្វាមជីវិនហ្វាមីលីទាំងអស់គ្នាបាទនេះជាវីដេអូការដែលពួកយើងធ្វើនៅកានខេត្តកំពង់សោមដើម្បីចូលរួមកម្មវិធីឆាតិធីរបស់សមាគមវិទ្យាសាស្ត្រហើយទៅនឹងស្របពេលដែរ COVID-19 កំពុងតែល្បីនៅខេត្តកំពង់សោមហ្នឹងនឹងមិនមកទេហើយឥឡូវនេះមក3ជាងតបានគេនិយាយតាមនិយាយទៅហើយវីដេអូមួយនេះនឹងមានសកម្មភាពជាច្រើននៅក្នុងដំណាក់កាលនេះនៅតាមដានទស្សនាពីដើមរហូតដល់ចប់ហើយអាចនឹងវាយបន្តិចផងដែរអ្នកដែលបានមើលដល់ចប់កុំភ្លេចខមមិនខ្ញុំអត់ដឹងម្នាក់មួយផងហើយអ្នកដែលចូលមើលវីដេអូខ្ញុំថ្មីថ្មីកុំភ្លេច like comment share ម្នាក់មួយដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីថ្មីទៀតព្រោះឥឡូវខ្ញុំចាប់ដើមធ្វើវីដេអូផុសវិញហើយខ្ញុំលែងទុកភ័យចោលទៀតហើយសុំទោសដែលទុកចោលអស់រយៈពេលធំ so let's go enjoy the vlog welcome to Gwin Tano មកដល់មេរងយ៉ាងណាដែរឥឡូវចេះហត់4 10ម៉ោងតាំងម៉ោង3ភ្លឺមកអស់អស់សល់លីងឥឡូវរៀបចំខ្លួនប្រានទៅទៅឆ្នេរអូឆ្នេរទៀតបាទឥឡូវយើងទៅឲ្យមកដល់ឆ្នេរអូចទៀលបាទសំខាន់មកផាយ5 6ឆ្នាំសោះម៉ែអាផ្នែកផ្លាច់មកដំណឹងមកដល់មកសោះកំពុងសោមឥឡូវផ្លាច់ជាទីក្រុងចិនហើយបាទឥឡូវឯងគេឈូឆាយថ្មីទាំងអស់ហើយអាគារធំធំលូតប្រពន្ធណាប្រពន្ធអីអូយផ្លាច់ទៅហើយអាហាទៅយកនៅឆ្នេរអូចទៀលបានគេធ្វើកម្មវិធីគេទេបាទទៅកើតរបស់បងបាទខ្ញុំមានតែខ្ញុំមិនគិតអីទេពេលហ្នឹងដោយសារអាស័យស្អាតអត់មានខ្លាចកូវីដ-19 COVID-19 អីសោះបងអើយអត់ជួយលើខ្លួនឯងសត្វចិត្តហ្មងសំខាន់កញ្ញាចិនស្អាតតាមជួយយីឯងមកគេមកហោះគុំពេញមេឃអូស្អាតអមអើយខាងខាងគាត់ខ្ញុំក៏តែដាក់ដែរបាទឯងអត់ចេះចិនណានិយាយមួយគេអោញ៉ែញ៉ែមកកើតអត់ចេះចិនហ្នឹងណែអូថប់មើលម្នាក់នេះបងប្អូនហើយនឹងដូនលោកណាលោកណៃទេអំបានជូតមកជូតដល់លោកហើយពេលមានៀងបងអញអូនមេរ៉ាម
ឯដែរក៏កាត់ពីរណារីជាចង្ការរ៉100គីឡូមិនសោមហត់ប៉ុន្តែសុបាយអូខេបងមានណាក្តីសុបាយវាកំផត់ហ្នឹងអាចទៅផ្លៃមកខ្លួនទៅអាយដល់មានសុខមានសមត្ថភាពស្អីថាបងតាញ់ខំដល់ណាមានតម្លៃនឹងសម្ភារៈពីដល់ខ្លួនដើម្បីមកដល់ជាសម្ភារៈសានតាមការឲ្យមានការនឹងចាប់សន្តិភាពតាមពីនៅពេលនេះថាខ្ញុំសូមទទួលសុខនឹងសុខភាពល្អប្រែក៏ប្រែក្តៅក៏ក្តៅដងថាមិនមានស្រីស្អាតទេអរសំភារតែឥឡូវវារអត់ទៅតាមមួយទៅថ្នាក់មានទេបាក់ចិត្តហ្មងដល់ទៅលេងច្បាស់អត់ទេខ្យល់ខ្លាំងណាកុំឲ្យកាត់ទុកច្រើនពេកដើរលេងខ្លះទៅឲ្យវាសុបាយចឹងណាមើលទៅសុភាពចឹងណាចាញ់ពីឆ្នេរអូយទៀលដល់គ្នាទៅលេខបាល់បងប្អូនមើលអញ្ចឹងណាចាំមើលខ្ញុំអត់មើលធៀបពិតបាយខាងមុខបាយកង្កោច4ម៉ែដល់ហៅដល់ក៏អូរត់ពីនោះទៅរណការីរត់អត់អុយអើយអូយអូយអឺជីឡានមួយថ្ងៃហ្នឹងផាសអេបផាសអេបថ្ងៃមួយយប nhưng mà đã tạm lấy ờ nóng hay chút tinh oyster thật bảy mươi tinh gì ta nói sao lại đang lúa sạch còn tinh ôn tinh giúp phép khách răng mà thân sống khăn là lấy nóng hay tinh hay quạt cho free ai flow cho môn phi rồi cọp chắc hay bảo អូបាយក្រោងាយបានមកណាយើងមកទិញហើយយើងទិញច្រើនទៅថយយើងឃើញថ្ងៃក្រោយទៀតយើងឆ្ងាញ់ថ្ងៃក្រោយទៀតយើងចាក់តមកលេខ1ណាតែយើងអរេយក Facebook ចូលវាសម័យទំនើបឥឡូវយើងមាន Facebook ឥឡូវអាឡាថ្មីទៀតនេះមិនបងអាចឃើញតែ Shut the fuck up មានអាចជួយយ៉ាងណាដែរបងប្អូនងាយណាស់ស្ងាត់ថ្ងៃអត់ទៅទីពេលស្រាប់តែម្ដងបាទអញ្ញោមនៅលុមានសង្ឃានទៅគួយស្លាញ់អើអូក្រុកទៀតមកគំរូមិនហែមិនបាច់ថតទេអត់ដេរហ្នឹងមិនដាច់ទេមែននៅលុញ៉ាំអីសង្ឃានអូញ៉ាំអុយស្ទើរតែស្អាតហើយយើងមកតាមផ្លូវមកដល់ខេត្តកណ្ដាលបាទថាក្នុងឡានមានជើងស្រាប់តែមិនសួរចេះពីណាគេរត់លឿនជាងគេមិញរមមកអ្នករត់លឿនជាងគេមិញជីជីឈ្ងៀមពីអ្នកដេកមុននេះជីក្រោយគេឡានឆើជីក្រោយគេរត់លឿនជាងគេ
កើតទេលោកមេតាហ៊ុនលើជាងឡានសម្រាប់ពេលមូលហេតុទីមួយមិនវាហុយជប់ពេញហ្នឹងយើងឆ្លងឆ្លងមូលហេតុអីមិនឆ្លងប៉ះសោប៉ះសោមកប៉ះភ្លើងហ្នឹងហើយដល់ដែរតាបាឆ្លងតពីក្រោយនេះណោះដល់មុខដល់មុខហើយហើយទៅឥឡូវត្រូវដោប្រេងទៀតដោយសារទឹកចូលមិនបានម៉ែមកម៉ែអីនេះនេះវាលុកមកនេះនេះនេះតស៊ូដល់អស់ចាអ្នកតស៊ូដល់អស់ចាបាទកំពុងតែអោនបោះហូប្រេងចោលបាទអត់ដឹងមិនម៉ែទេឥឡូវអត់ដឹងមិនម៉ែជួយជួយចាំមកគេមិនតែចឹងឯងទេអើបើគាត់ដល់ឡានឆេះឈៀបៗនឹងចូលដៃរត់សុំអីមានអូនសុំជួយបច្ចេកអារម្មណ៍គេថាមួយជួយមើលបច្ចេកអារម្មណ៍តិចពេលឡានឆេះមកមានអារម្មណ៍មិនធម្មតាធម្មតាតែថាយើងទៅទៅយើងទីទឹកទៀតទៅជួយមនុស្សនេះបាទចេះញ៉ាអារម្មណ៍ពិតតិចមកអារម្មណ៍ប្រាប់នេះទេទីសំហងមិនដឹងថាជីជីទៅកងឡានជីជីទៅកងឡានទៅឈៀមឈៀមឈប់ឡានអាយចង់អាយចង់ឃើញជាងឈប់ឡានរត់ចែកជាងគ្នាអូឡើងហុយផ្សែងមែនដល់ភ្លាមភ្លាមផៃពីរំថត់ពេកហុយផ្សែងដងដបងហ្នឹងវាប៉ះម៉ាស់ភ្លើងអាគួយហើយបន្ទាប់មកវាហុយវាឆ្លងហ្នឹងវាហុយឆែកពីអាគួយមកមកដល់ខាងមុខទៀតឆ្លងម៉ាឆ្លងហើយរត់ចែកជើងគ្នាចឹងបានថាពេលយើងជិះឡានផ្លូវឆ្ងាយយើងប្រយ័ត្នយ៉ាងអស់នេះនេះគាត់បើហើយដល់អីអូ A few moments later មកជិះបានឡានឆេះបងឯងឆេះបងឯងអាចបន្តដំណើរទៀតជាងទី1ជាងទី2ជាងទី4ជាងទីនេះមេជាងមេជាងបាទឥឡូវពីដល់គេបោះតង់គេនេះឡានទៅហើយបោះតង់គេនេះឥឡូវតដំណើរទៅខេត្តវិញទៅមកមកដល់ហើយបាទបន្ទាប់ពីដងមកយើងក៏បានធ្វើដំណើរតាមផ្លូវសុខសบายមករហូតមកដល់ផ្ទះម៉ោងប្រហែលជា 2:3 ភ្លឺហើយហ្នឹងហើយខ្ញុំមកបានថតវីដេអូបន្តទេក៏ចប់វីដេអូតែប៉ុណ្ណឹងអរគុណអ្នកនាងសម្រាប់ការតាមដានទស្សនាពីដើមរហូតដល់ចប់សូមទោសរមោះឆ្កងកាយវិការណាមួយមិនសមរម្យហើយក៏សូមអរគុណដល់សមាគមរាជសីដែលបានហៅខ្ញុំទៅថតប្លុកឬជាថតវីដេអូថតរូបសម្រាប់សកម្មភាពសប្បុរសធម៌ទាំងអស់ហ្នឹងហ្នឹងហើយដូចអ្នកនាងឃើញវីដេអូនឹងចឹងវីដេអូមានតែប៉ុណ្ណឹងទេប៉ុន្តែអនុស្សាវរីយ៍វាមានលើសពីនឹង100ដង1000ដងចុងក្រោយអរគុណដល់អ្នកសម្រាប់ការទស្សនាហើយក៏អរគុណដែលបានគាំទ្រទៅវិញខ្ញុំខាន់ចេញវីដេអូយូរយ៉ាងណាក៏ដោយសង្ឃឹមថានេះនៅបន្តគាំទ្រទៀតហើយយើងនឹងជួបគ្នាក្នុងវីដេអូក្រោយទៀតជម្រាបលាបាទបាយបាយ